ង្គោលក្រហមមកពីមូលរស្មីដីបាត់ដំបងគឺកីឡាករហ៊ុនហ៊ុនហេបង្គោលខៀវអាយុ18ឆ្នាំកម្ពស់15ទម្ងន់51គីឡូក្រាមស្រុកកំណើតនៅខេត្តសរបុរីព្រះរាជាណាចក្រថៃធ្លាប់ប្រកួតបាន40ដងឈ្នះ30ដងចាញ់10ដងមិនដែលស្មើធ្លាប់ដួលគូប្រកួតឲ្យសម្លាប់5ដងប្រកួតលើចុងក្រោយឈ្នះពិន្ទុកីឡាករថៃដោយដួលដៃគូប្រកួតឲ្យសម្លាប់កីឡាករមកពីក្លឹបណរស៊ីនគ្រូបង្វឹកគឺលោកគ្រូយ៉ាក់កោះយ៉ោសូមផ្ដល់សម្លេងស្វាគមន៍ចំពោះកីឡាករបង្គោលខៀវមកពីព្រះរាជាណាចក្រថៃគឺកីឡាករដាវសយ៉ាមភីតាសូមគ្រូបញ្ជើញទស្សនាគូអន្តរជាតិទី4ដោយមេត្រីចាសសូមជម្រាបជូនផងដែរការប្រកួតប្រដាល់ក្បាច់គុនបុរាណខ្មែរលក្ខណៈមិត្តភាពអន្តរជាតិនេះនាំមកជូនលោកអ្នកដោយ Nagavel សូមរីករាយជាមួយនឹងអាហារប៊ូហ្វេពេលល្ងាចជាមួយនឹងគ្រឿងសមុទ្រស្រស់ស្រស់សាច់អាំងនិងអាហារកូរ៉េជាច្រើនមុខពីភោជនីយដ្ឋាន Korean Grill តម្លៃ$20ក្នុងម្នាក់មិនរាប់បញ្ចូលភេសជ្ជៈនិងតម្លៃ$30ក្នុងម្នាក់ទទួលបានស្រាបៀរធូរឬស្រាឥតកំណត់រៀងរាល់ថ្ងៃសុក្រនិងថ្ងៃអាទិត្យចាប់ពីម៉ោង 5:30 នាទីល្ងាចរហូតដល់ម៉ោង 10 យប់សម្រាប់ការកក់តុកមុនសូមតាក់ទងតាមលេខទូរស័ព្ទ023 2288និង22សហការឧបត្ថម្ភដោយក្រុមហ៊ុនធីមានហេងនាំចូលចំណីសត្វដែលហើសជាផលិតផលប្រទេសហូឡង់ចំណីផ្នែកផលិតចំណីសត្វបច្ចុប្បន្ននេះមានសកម្មភាពជាង50ប្រទេសហើយនិងមានអាយុកាលជាង100ប្រជាជាង100ឆ្នាំមកហើយបច្ចុប្បន្ននេះបានមកដល់ប្រទេសកម្ពុជាហើយសម្រាប់បងប្អូនប្រជាកសិករចង់បានចំណីសត្វដែលមានគុណភាពខ្ពស់នោះសូមលេខទូរស័ព្ទ023 6313និង888ក្រុមហ៊ុនសលិនសម្បត្តិមានលក់អាហារបំពន់សុខភាពនាំចូលផ្លែមកពីសហរដ្ឋអាមេរិកដូចជាអាហារកូស្កាសែលហ្វូដសរៃសមុទ្រស្វីរូលីណាម្សៅផ្សាក្រពះពោះវៀនអូគណិកផ្លាស់ក៏ទៅនឹងជំងឺទូទៅដូចជាលើសឈាមខ្វះឈាមទឹកនោមផ្អែមទឹកនោមប្រៃទីទឹកមរញរលាកឬដំបៅក្រពះពោះវៀនរលាកសន្លាក់រលាកថ្លើមអាដេសេរលាកស្រោមខួរក្បាលរលាកច្រមុះបំពង់ករលាកស្បូនរលាកសរសៃខ្វះក្រពះឈាមក្រហមពីស្បូនទ្រូងឬដងបាតស្គមរីរ៉ៃស្បែកដៃជើងពីការមកពីការលើសឈាមលោកអ្នកអាចតាមដានបានតាមលេខទូរស័ព្ទ011 012 016 82 53និង 83ចាសសូមអរគុណបាទសូមទស្សនាជាបន្តនៅគូអន្តរជាតិទី1ដោយគូពិសេសទី3គូបានផុតពីចាក់គូលោកស្រីនាងកញ្ញាហើយឥឡូវនេះយើងឈានដល់គូអន្តរជាតិរវាងកីឡាករហ៊ុនឈុនហេងបង្គោលក្រហមនិងកីឡាករដាវសយ៉ាមគិតកំផុនបង្គោលខៀវមកពីប្រជាជនចក្រថៃកីឡាករទាំងពីរនេះមានធ្លាប់មានបទពិសោធន៍ប្រកួតប្រាក់ខែគ្នាបាទមិនចាញ់គ្នាប្រហែលដងទេការប្រកួតមហាវាគ្នាសូមតែរៀបកម្ពស់បើកីឡាករបង្គោលខៀវហាក់ដូចជាមានកម្ពស់ខ្ពស់ជាងបន្តិចហើយយើងក៏មិនភ្លេចក្នុងការប្រកួតបាច់គុណបុរាណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍អប្សរារួមសហការជាមួយសហព័ន្ធបណ្ដាកម្ពុជានេះមានការឧបត្ថម្ភពីស្ថាគារ Nagavel បាទស្ដាប់នៅលក្ខខណ្ឌរបស់អាជ្ញាកណ្ដាលដែលបានប្រាប់នឹងការប្រកួតបាទយើងឃើញថាការក្បាច់គុនបុរាណខ្មែរនិងការបដាល់ចៅក្រមត្រៀមគូអន្តរជាតិទី4ទឹកទី1 round 1ឥឡូវនេះយើងឈានចូលដល់គូអន្តរជាតិដែលលោកនាងកំពុងទស្សនាជាមួយយើងខ្ញុំសូមជម្រាបថាគូអន្តរជាតិបាទបើសិនជាកីឡាករកម្ពុជាយើងឈ្នះកីឡាករបរទេសទោះបីប្រមាណក៏ដោយលោកគ្រូលីប៊ុនរិទ្ធគ្រូផ្សំឆ្នាំមកសិទ្ធិបរាញ្ញាខ្លាខ្មុំបាទនឹងឧបត្ថម្ភទឹកប្រាក់100,000រៀលបាទហើយបើសិនជាកីឡាករខ្មែរប្រើស្នៀតពិសេសបាទកែងឆេះជង្គង់ហោះនាគវត្តកន្ទុយធ្វើឲ្យគូប្រកួតរបស់ខ្លួនសន្លប់បាទទោះបីទឹកទីប្រមាណក៏ដោយ
បានលោកបណ្ឌិតតាំងណាំត្រុននាយកមន្ទីរពេទ្យថ្មីហុងនេះពេទ្យថ្មីគុណភាពឧបត្ថម្ភទឹកប្រាក់100,000រៀលដែរបាទនេះគឺរាជការឧបត្ថម្ភលើកទឹកចិត្តដល់កីឡាករខ្មែរយើងបើឈ្នះកីឡាករបរទេសបាទជើងស្ដាំបាទជើងជួយជើងស្ដាំសងវិញរបស់កីឡាករបង្គោលខៀវគឺកីឡាករមកពីប្រទេសថៃបាទជើងស្ដាំសងវិញបាទសូមជម្រាបថាបង្គោលខៀវបាទគឺជាកីឡាករបាទដាវសាយ៉ាមបាទកីឡាករមកពីប្រទេសថៃបាទបង្គោលខៀវរីឯបង្គោលក្រហមគឺហ៊ុនឈុនហេងបាទជាកីឡាករមកពីក្លឹបសំរេចរាជសីបង្កាត់គ្រឿងញៀនបាទហើយគ្រូបង្វឹករបស់គាត់គឺលោកមាសសុគ្រីកីឡាករទាំងពីរសុទ្ធតែមានប្រវត្តិនៃការប្រកួតប្រហាក់ប្រហែលគ្នាអត់បានចាញ់គ្នាតិចតួចទេគឺបង្គោលក្រហមធ្លាប់ប្រកួតបាន50ដងដូចជាលោកបន្តបានជម្រាបជូនប្រិមត្តជនអញ្ចឹងហើយរីឯបង្គោលខៀវបាន40ដងបាទបាទសូមគោរពដៃខាងលើនេះក្រហមបាទគុណដៃមួយជើងជួយបង្គោលក្រហមមួយកែងរបស់បង្គោលខៀវប៉ុន្តែបង្គោលក្រហមខំជាប់ទៅទៅបង្គោលខៀវនឹងដកថយបន្តិចមួយកែងຕົកយករបស់បង្គោលខៀវសូមជម្រាបថាបង្គោលខៀវគឺជាកីឡាករបរទេសបាទតែឆ្លងដែនមកហើយបង្គោលក្រហមមិនបញ្ហាទេមួយដៃខាងស្ដាំចំផ្ទៃមុខរបស់មង្គលក្រហមក៏ប៉ុន្តែធ្វើមិនដឹងបាទមួយសងវិញរងសពផាច់ភ្លាមភ្លាមមួយកែងបោកទៅវិញរបស់មង្គលខៀវក៏ប៉ុន្តែមង្គលក្រហមមិនអីបាទហ៊ុនចន្ទហេងលឿនមែនតែនមង្គលក្រហមសម្រុកចូលយឺតយឺតយ៉ាងម៉េចមួយដៃស្ដាំលោកចូលបាទលើពុតទឹកបន្តិចបាទក៏ប៉ុន្តែមង្គលខៀវឃុំជាប់អមិញមិញគៀសផាត់មួយជើងស្ដាំរបស់មង្គលខៀវសងវិញសងវិញភ្លាមភ្លាមលន់សោផាច់ជើងខាងឆ្វេងរបស់មង្គលក្រហមកែងកែងសងឡើងជង្គង់ញ៉ាក្ដារញេចចាប់ទៅទីមួយចាប់ទៅនេះសម្រាប់មន្តធំទទួលបានស្រាប់មានឬស្រាប់អត់កំណត់$10សម្រាប់កុមារសម្រាប់ការកត់ទុកមុនសូមតាក់ទងលេខទូរស័ព្ទ0818822700រំភឿនសូមទស្សនាជាបន្តគូពិសេសអន្តរជាតិទី1ទឹកទី2រវាងកីឡាករហ៊ុនចុនហេងនិងកីឡាករដាល់សៀមជាកម្ពុជាបាទយើងឃើញថាក្នុងទឹកទី1អមាញ់មិញនេះនៅចុងទឹកកីឡាករមង្គលខៀវបានប្រើកែងបានត្រូវកង្គក្រហមបែកបន្តិចនៅក្នុងត្រង់ខាសតែមិនធ្វើទេការប្រកួតនៅសល់4ទឹកជាបន្តទៀតយើងធ្វើរងចាំមើលទស្សនានិងដាក់បន្ទូទាំងអស់គ្នាបាទតាត់ស្ដាំពីកីឡាករកង្គក្រហមស្ដាំពីបកកង្គខៀវម៉ាត់ឆ្វេងមួយពីកង្គខៀវតាត់ស្ដាំពីកង្គក្រហមតាត់ស្ដាំពីកង្គក្រហមអត់តាត់ឆ្វេងវិញតាត់ស្ដាំពីមង្គលក្រហមតាត់ពីមង្គលខ្យល់ម៉ាត់ពីមង្គលខៀវបាទហាក់ដូចជាដឹងកន្លែងសំខាន់ពីកីឡាករមង្គលទៀតតាត់ក្រោមពីមង្គលក្រហមតាត់ក្រោមមួយទៀតមិនត្រូវម៉ាត់ឆ្វេងស្ដាំពីមង្គលខៀវតាត់ក្រោមវិញពីមង្គលក្រហមតាត់ក្រោមពីមង្គលក្រហមម៉ាត់ឆ្វេងស្ដាំពីមង្គលខៀវបបុតតាត់ក្រោមកែងមួយខុសតាត់ក្រោមពីមង្គលក្រហមតាត់គួខុសបាទតាត់ក្រោមពីមង្គលក្រហមតាត់ឆ្វេងតាត់ស្ដាំម៉ាត់មួយពោះទឹកជង្គង់ពីមង្គលក្រហមជង្គង់ពីមង្គលខៀវបាទមិនត្រូវទេជង្គង់ទល់ជង្គង់មួយបាទអាញាកដាធ្វើកាប់បំបែកអាមកគួតជាបន្តតាត់ក្រោមពីមង្គលក្រហមម៉ាត់ពោះទឹកមួយអាតជង្គង់ពីមង្គលខៀវម៉ាត់ចលោចលោឆ្វេងពីមង្គលក្រហមតាត់ស្ដាំមួយកោតាត់កោដូចគ្នាពីមង្គលខៀវតាត់ក្រោមពីមង្គលក្រហមយើងឃើញថាកម្ពុជាកម្ពុជាវាកម្ពុជាខៀវដូចជាមានកម្ពុជាខ្ពស់ជាងមិនតែបង្គោលក្រហមតូចមិនតែ
បុកចូលរហូតយើងឃើញថាគូនេះចូលដល់ទឹកទី2នេះមានការគ្រប់គ្រងពីបងប្អូនទស្សនិកជនដែលទស្សនានៅទីនេះផ្ទាល់ទាត់ក្រោមពីបង្គោលក្រហមទាត់ក្រោមមួយទៀតខទាត់សងវិញពីបង្គោលខៀវទាត់ក្រោមពីបង្គោលក្រហមយកម៉ាត់ឆ្វេងស្ដាំមួយខបាទចឡោទាត់ទល់ពីបង្គោលខៀវអូម៉ាត់ថាថាពីបង្គោលខៀវតាក់ទល់ទាត់ពីបង្គោលខៀវក៏បាល់ល្អណាស់នំមកជូនលោកអ្នកដោយណាកាមើលព្រៀបថាគូអន្តរជាតិនេះបាទបើសិនជាកីឡាករខ្មែរបាទឈ្នះកីឡាករបរទេសទោះបីជាទឹកទីប្រមាណក៏ដោយបាទលោកគ្រូលីប៊ុនរិទ្ធគ្រូផ្សំឆ្នាំអសុទ្ធបរាជសញ្ញាខ្លាខ្មុំបាទពូកែស័ក្តិសិទ្ធិនៅក្នុងការព្យាបាលជំងឺទូទៅដែលពិសេសជំងឺទឹកទឹកអាចជាសះស្បើយដែលមានគេឈ្មោះល្បីតាំងពីទសវត្សរ៍ 50 មកនោះលោកគ្រូនឹងឧបត្ថម្ភទឹកប្រាក់100,000 រៀលបាទបើសិនជាកីឡាករខ្មែរប្រើស្នៀតពិសេសបាទកែងបោកបាទឬមួយក៏នៀកវត្តកតុយជាដើមដែលធ្វើឲ្យគូប្រកួតបោះខ្លួនសម្រាប់យ៉ាងម៉េចទៅមួយជើងបាទបាទជាល្អមួយជើងកីឡាករថៃបាទមិនទៅហើយបាទរបស់ដាវស៊ីយ៉ាមបាទមួយជើងស្ដាំបំបាញ់មិញទៅលើបាទគុំតិចបាទគុំតិចរបស់បានហ៊ុនជំហេងបាទមួយជើងស្ដាំបំបាញ់មិញយើងចាំមើលទាំងអស់គ្នាតើការប្រកួតចាំមើលទាំងអស់គ្នាអាចបន្តទៀតឬយ៉ាងណាបាទមើលរូបភាពយឺតៗទាំងអស់គ្នាភាពយឺតៗបាទអូពិតជាអស្ចារ្យមែនមួយជើងនេះមួយជើងបាទចំលើស្លឹកជែកពីខាងស្ដាំបាទបង្គោលខៀវឈ្នះបង្គោលក្រហមដល់បង្គោលក្រហមសម្លាប់នៅក្នុងទឹកទី3បាទបង្គោលខៀវកីឡាករបរទេសគឺដាវសយាមគៀតកំផុនផ្ដួលគូប្រកួតធ្វើឲ្យហ៊ុនចន្ទហេងសម្លាប់នៅទឹកទី3បាទឥឡូវយើងសម្រាប់មួយភេទសិនបន្តមកចូលមកវិញយើងនឹងជួបគ្នានៅគូទី5ក៏ជាគូអន្តរជាតិបាទព្រឹត្តិការណ៍នេះនាំមកជូនលោកអ្នកដោយ Naga World